រឿងបន្តរឿតងែជម្ាដបងន្ទាប់ត្រឹមតែពីយប់សោះមានរថយន្តធុនធំដឹកឈើប្រណិត2គ្រឿងដាក់តាមដេប៉ូឈើក្នុងក្រុងសេរីសភ័ណ្ឌមន្ត្រីជំនាញថាមានច្បាប់ចារថយន្តធុនធំឈើប្រណិត2គ្រឿងដាក់តាមដេប៉ូឈើមន្ត្រីជំនាញថាមានច្បាប់នៅក្នុងក្រុងសេរីសភ័ណ្ឌកាលពីយប់ថ្ងៃទី24ខែមករាឆ្នាំ2018ប្រភពបានឲ្យដឹងថាមានរថយន្តធុនធំមួយគ្រឿងម៉ាក Fuso ដែលពាក់ស្លាកលេខកំពង់ចាម 3A0988 ផ្ទុកឈើពេញបានបើកចូលដេប៉ូឈើស្ថិតភូមិគោកឋានសង្កាត់ពលាក្រុងសេរីសភ័ណ្ឌហើយធ្វើការទម្លាក់ឈើចូលដេប៉ូសុទ្ធតែប្រភេទឈើប្រណិតល្អល្អបាទហើយការពីយប់ថ្ងៃទី25ខែមករាឆ្នាំ2018រំលងបានតែមួយថ្ងៃក្រុមការងារ TNM បានទទួលព័ត៌មានថាមានរថយន្តធុនធំបានដឹកឈើប្រណិតដាក់តាមដេប៉ូឈើក្នុងក្រុងសេរីសភ័ណ្ឌទៀតហើយហាក់លួចលាក់ពីផ្នែកសមត្ថកិច្ចនិងអ្នកសារព័ត៌មានរាជរដ្ឋាភិបាលកម្ពុជាបានពង្រឹងនឹងទប់ស្កាត់បទល្មើសព្រៃឈើមិនឲ្យកាប់ទន្ទ្រានបំផ្លាញតែគេឃើញនៅតែកើតមានបទល្មើសព្រៃឈើដដែលជាពិសេសឈ្មោះដឹកឈើប្រណិតល្អល្អដាក់តាមដេប៉ូឈើក្នុងក្រុងសេរីសភ័ណ្ឌ2យកជាប់គ្នាយ៉ាងរលូនទម្លាក់រហូតដល់ភ្លឺគ្មានញញើតនឹងអ្នកអនុវត្តច្បាប់ឡើយតំណងត្រូវដងត្រូវផ្លែនឹងគ្នាទៅដឹកយ៉ាងរលូនដោយមិនព្រួយបារម្ភឡើយសូមបញ្ជាក់ថាខេត្តបន្ទាយមានជ័យក្រៅពីឈើប្រណិតឈ្មោះដឹកចូលដាក់តាមនៅពោឈើនានាក្នុងក្រុងសេរីសភ័ណ្ឌក៏ឃើញមានឈើក្រញូងដែលឈ្មោះនាំចូលពីប្រទេសថៃចូលតាមព្រំដែនចូលមកស្តុកទុកនិងឆ្លងកាត់ការនាំចេញរាល់យប់ដែលត្រូវបានចេញទៅប្រទេសទី3ពាក់ព័ន្ធករណីបទល្មើសព្រៃឈើដែរឈ្មោះដឹកដាក់តាមដេប៉ូឈើក្នុងក្រុងសេរីសភ័ណ្ឌយ៉ាងរលូនបែបនេះអ្នកយកព័ត៌មានជួបមន្ត្រីជំនាញម្នាក់បានប្រាប់ថាការពិតឈើដែលឈ្មោះដឹកមកជាឈើដែលមានច្បាប់ចា៎ដែលដឹកពីខេត្តព្រះវិហារឆ្លងកាត់ខេត្តឧត្តរមានជ័យនាំចូលមកទម្លាក់តាមដេប៉ូឈើក្នុងក្រុងសេរីសភ័ណ្ឌតែហាក់បីដូចជាលាក់លៀមខ្លាំងចា៎បាទខាងស្រីសុខាន់ខេត្តទីមានជ័យចាបាទអរគុណច្រើនបាទអរគុណលោកសៅនៅផងណាភ្នាក់ងារនៅខាងជ័យចាបាទនេះគឺតាក់ទងទៅនឹងករណីបាទកន្លែងនេះរយុនធុនធំដឹកឈើប៉និតឈើបាទយកទៅដាក់កន្លែងស្តុកបាទហើយស្តុកហ្នឹងបាទតាមនេះពោហ្នឹងអញ្ចឹងបើតាមដឹងពីមន្ត្រីជំនាញគឺមានច្បាប់បាទតែទោះយ៉ាងណាក៏យើងត្រឹមតែ TNM យើងក៏មិនអាចដឹងបានដែរថាមានច្បាប់ឬក៏មិនមានច្បាប់សំខាន់បើសិនជាមានការមកក្រាបគេនឹងមានសារដីកានឹងមានបាទមានរាជអាជ្ញាបាទគាត់នឹងធ្វើការចោះត្រួតពិនិត្យអីចឹងទៅបាទថាមានច្បាប់ឬក៏គ្មានច្បាប់ឬអត់បាទហើយបើតាក់ទងទៅនឹងករណីឈើគេថាពិចារណាគឺនៅខាងបាទភូមិភាគអេសានហួយហ្នឹងគឺសវោបាទគឺនៅតែមានករណីបាទបាត់ល្មើសលួចលាក់បាទមិនទាន់លក្ខណៈថាស្ងាត់នៅឡើយទេបាទតែទោះជាយ៉ាងណាក៏យើងសូមអរគុណដល់មន្ត្រីជំនាញមួយចំនួនដែលគាត់យកចិត្តទុកដាក់ក្នុងការបង្ក្រាបបាត់ល្មើសផងដែរគ្រាន់តែថាចំណុចមួយចំនួននៅតែធ្វើឲ្យបងប្អូនជាប្រវត្តគាត់មិនអស់ចិត្តបាទគាត់នៅតែមានការសង្ស័យដោយសារតែបាទករណីដឹកជញ្ជូនឈើប្រណិតបាទនៅពេលយប់នៅតែកើតមានឡើងបាទបញ្ហានេះហើយតើធ្វើឲ្យបងប្អូនជាប្រវត្តដូចជាមហាជនគាត់គិតថានៅតែមានមន្ត្រីខលខូចមួយចំនួនអាចនឹងជាប់ពាក់ព័ន្ធទៅនឹងការបាទបើកភ្លឺខៀវឲ្យឈ្មោះបាទនាំចេញបាត់ល្មើសឈើទៅក្រៅប្រទេសបាទជាពិសេសគឺប្រទេសវៀតណាមតែម្ដងព្រោះដោយសារតែភូមិភាគអេសានគឺព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមបាទហើយបើតាក់ទងទៅនឹងខាងខេត្តបន្ទាយមានជ័យនេះបាទតាក់ទងទៅនឹងកាលារជនធនធំដែលដឹកឈើហ្នឹងនៅខាងក្រុងស្រីសុភ័ណ្ឌបាទគូមានការសង្ស័យថាមានពាក់ព័ន្ធបាទគូយ៉ាងណាថានៅតែមានការពាក់ព័ន្ធតែយ៉ាងណាគូយើងមិនដឹងដែរបាទត្រឹមតែជំរាបព័ត៌មានបើសិនជាបានជ្រាបបាទទៅដល់អាជ្ញាធរទៅដល់អបាខេតទៅដល់មន្ត្រីជំនាញថាតើករណីឃ្លាស្រុកឈើនៅខាង
ស្ថិតនៅភូមិគោកឋានកាត់ព្រះពលាហ្នឹងឌីប៉ូកន្លែងហ្នឹងតើមានច្បាប់អត់អញ្ចឹងបាទឬក៏អត់មានច្បាប់ពិតមែនឬក៏អត់ឬក៏យ៉ាងណាគឺអាស្រ័យទៅលើជំនាញគេមានចំណាត់ការមានវិធានការទៅ